ហ្នឹងហើយបងប្អូនទាំងអស់គ្នាដែលចង់បានទឹកខ្មេះប៉ោមហើយយើងអាចរកទិញបាននៅផ្សារ Duper ផ្សារហ្នឹងនៅខ្ញុំទៅហ្នឹងគឺទៅសាខាបឹងកងហើយនៅហ្នឹងគឺមានគ្រឿងទេស keto ច្រើនដែរដូចជាទឹកស៊ីអ៊ីវនេះអីហ្នឹងម៉ាក់ break ហ្នឹងក៏ជាទឹកស៊ីអ៊ីវ keto ដែរហ្នឹងហើយអឺគ្រឿងគ្រឿងក្រៅច្រើនដែលអ្នកដែលចង់ទិញបែបលក្ខណៈគ្រឿងទេស keto អាចទៅរកនៅផ្សារ Super Duper ហ្នឹងបានអឺខ្ញុំទៅថ្ងៃនេះគឺទៅទិញទឹកខ្មេះប៉ោមនេះរកឃើញហើយចាខ្ញុំយក10ធំហ្មងព្រោះអីខ្ញុំញ៉ាំជាប្រចាំរាល់ថ្ងៃណាអញ្ចឹងខ្ញុំយក10ធំញ៉ាំបានយូរហើយទឹកខ្មេះប៉ោមគឺសភាពវាបែបហ្នឹងវាមានអាសារធាតុដែលខាប់ខាប់ខាងក្រោមហ្នឹងណាវារងមកអាហ្នឹងគឺល្អចាហើយនេះតម្លៃអាចមើលមុនបានប្រៀបធៀបបានមុននឹងទៅសម្រេចចិត្តទិញចាហ្នឹងហើយអរគុណថ្ងៃនេះចាំតែប៉ុណ្ណឹងសម្រាប់អ្នកចង់បានទឹកខ្មេះ។